Hi, say ang ni so sa kong web gan video thamai pi nyam MANET hai ដូចខ្ញុំមកដល់ Facebook page ចឹងនេះខ្ញុំមកបង្ហាញអ្នកគ្នាពីវានៅក្នុងការបង្កើតជួយនឹង 3D text ឬក៏បែបថាបង្កើតអក្សរជាទម្រង់ 3D នៅលើកម្មវិធី Blender ចឹងទៅចឹងនៅក្នុងវីដេអូនេះខ្ញុំបែងចែកវាចេញជាពីរ part ផងដែរហើយ part ទី1នេះគឺខ្ញុំនៅធ្វើការបង្ហាញអ្នកគ្នាពីរបៀបក្នុងការ download ជួយនឹង program របស់ Blender ហើយនឹងវិធីពីរយ៉ាងនៅក្នុងការផលិតអក្សរ 3D នេះដោយសារតែភាសាអង់គ្លេសហើយនិងភាសាខ្មែរគឺយើងធ្វើខុសគ្នា part ទី2យើងធ្វើការបង្ហាញអ្នកគ្នាពីរបៀបក្នុងការ shading ឬក៏ដាក់ material វាជាមួយនឹងការ render មកហ្នឹងអញ្ចឹងវីដេអូនេះដោយសារវាវែង so អញ្ចឹងបានទីខ្ញុំប្របាយវាចេញជាពីរ part ដែរអញ្ចឹងទៅអូខេអញ្ចឹងក៏ថាពេលយើងចូលទៅកាន់ screen computer របស់យើងទៅ Office បងណា let's go គេចូលធ្វើការ search ទៅលើ Google ទៅដើម្បីពាក្យថា Blender អូខេតោះមកយើងចេះទៅលើពាក្យថា Blender and then យើងនឹងឃើញ website មួយនៅខាងលើគេគឺ blender.org និយាយជាคลิกលើនឹងមកបន្ទាប់មកយើងឃើញពាក្យថា download នៅ tab ខាងលើចេះយើង click លើនឹងមក click មកយើងនឹងឃើញ blank វាបង្ហាញឲ្យយើង download នៅ program Blender យើងណានេះជា download ទៅហើយយើង install ទៅតាមអ្វីដែលវាបានស្នើសុំប្រាប់យើងទៅយើងមក install កម្មវិធីនឹងហើយវាងាយស្រួលដែរទេអូខេចឹងឥឡូវនេះរបៀបនៅក្នុងការ download program នេះគឺបានរួចរាល់ហើយឥឡូវនេះយើងចូលទៅកាន់អ្នកមួយទៀតគឺរបៀបក្នុងការដំឡើងអក្សរជាទម្រង់ 3D តែម្ដង let's go អូខេចឹងនៅពេលអ្នកនរគ្នាបើកជាមួយនឹងកម្មវិធី Blender គឺវានឹង load template បែបនេះហើយអ្នកនរគ្នាបានឃើញគឺយើងអត់មានឃើញអីទេក្រៅពី group មួយ lighting ឬក៏ភ្លើងមួយជាមួយនឹងកាមេរ៉ាមួយអូខេគឺបែបនេះចឹងនៅពេលយើងបើកគឺក៏ពេលយើងគឺមានតែ3ហ្នឹងទេអូខេចឹងមុននឹងយើងចូលទៅកាន់ការធ្វើនៅអក្សរ 3D ខ្ញុំចង់ប្រាប់ពី basic វាក៏បច្ចេកទេសខ្លះៗដើម្បីអ្នកគ្នាងាយក្នុងការ control លើកម្មវិធីនេះផងដែរអញ្ចឹងដើម្បីធ្វើការ zoom in zoom out អ្នកគ្នាអាចធ្វើការពវល់ជាមួយនឹងwheel កដាលយើងនេះទាញវាឡើងលើចុះក្រោមលើចុះក្រោមទៅវាធ្វើការ zoom in zoom out យើងហើយអូខេបន្ទាប់មកដល់ពេលដែលយើងចង់ធ្វើការបង្វិល scene យើងបែបនេះឬក៏បង្វិលប្លង់យើងបែបនេះគឺអ្នកគ្នាត្រូវធ្វើការចុចនៅពវល់កដាលរបស់យើងហ្នឹង wheel កដាលរបស់យើងឲ្យជាប់ស្កប់វាឲ្យជាប់ហើយអូសម៉ៅយើងមកអញ្ចឹងវានឹងធ្វើការពវល់ប្លង់យើងបែបនេះអូខេងាយបន្ទាប់មកនៅពេលដែលយើងចង់ធ្វើការ move បែបនេះតែយើងធ្វើបែបណាតើយើងត្រូវចុច wheel កដាលជាប់ហើយពុំទៅប៉ុន្តែនៅលើ keyboard របស់យើងត្រូវធ្វើការចុចអក្សរ shift ឲ្យជាប់នៅពេលដែលយើង move shift ឲ្យជាប់ចុច wheel ហើយយើង move អូខេ shift move អូខេនេះគឺរបៀបក្នុងការ move នៅលើកម្មវិធី Blender បន្ទាប់មកយើងនិយាយអំពីនៅលើ Blender នេះគឺជា3ប្រភេទដែលយើងត្រូវការនឹងស្គាល់វាប៉ុណ្ណាទី1នោះគឺ X Y ហើយនិង Z ឬក៏ X Y Z អីចឹងទៅអញ្ចឹង X គឺជា X ដែលមានបន្ទាត់ពណ៌ក្រហមហើយ Y ក៏ Y គឺជាបន្ទាត់ដែលមានពណ៌បៃតងហើយ Z នេះគឺជា X ដែលមានពណ៌ខៀវដែលយើងបានឃើញនៅលើនេះចឹងនៅពេលដែលយើងចុចលើអក្សរ Z ប៉ក់មកគឺវាបង្ហាញទម្រង់គូរបស់យើងនៅផ្នែកខាងលើហើយនៅពេលដែលយើងចង់មកខាងក្រោយគាត់ click លើនឹងមក click ទៀតមកអញ្ចឹងអានេះគឺជាបាតគូរបស់យើងអូខេអញ្ចឹងអានេះគឺជា basic ដើម្បីអ្នកគ្នាងាយយល់ហើយរបៀបនៅក្នុងការ control វាដើម្បីមានភាពងាយស្រួលក្នុងការប្រើប្រាស់ផងដែរអូខេអញ្ចឹងឥឡូវនេះខ្ញុំមកចូលបាយនេះទេជាយើងធ្វើការ select អញ្ចឹងដើម្បីធ្វើការ select បានអ្នកគ្នាជិះមកឆ្វេងឲ្យជាប់ហើយយើង off វាមកឡើងលើមក select យកប៉ុណ្ណា select ប៉ុណ្នេះឬក៏ការតាកាមេរ៉ាទេឬក៏បែបណាគឺអាស្រ័យអ្នកគ្នាអញ្ចឹងបើដើម្បីធ្វើការ delete ជាមួយនឹងobject ទាំងអស់នេះអ្នកត្រូវធ្វើការចុចជាមួយនឹង key shortcut មួយនៅលើ keyboard របស់យើងគឺអក្សរ X យើង click អក្សរ X មកប៉ក់មកវានឹង load ឲ្យយើងសួរយើងតែយើង delete វាអត់អញ្ចឹង click លើនឹងមកប៉ក់មកគឺវានឹងធ្វើការបាត់ទៅអស់អូខេញញចឹងអានេះគឺជា basic ខ្លះដែលអ្នកគ្នាគួរតែដឹងហើយគួរតែយល់ផងដែរអូខេតោះចូលឥឡូវយើងចូលទៅកាន់ខ្លឹមសាររបស់យើងតែម្ដងអញ្ចឹងឥឡូវនេះយើងធ្វើបែបណាដើម្បីធ្វើការបង្កើតជាមួយនឹងអក្សរ 3D បាទអូខេអញ្ចឹងជាដំបូងអ្នកគ្នាត្រូវធ្វើការចូលទៅកាន់ keyboard ហើយចុចពាក្យថា shift អក្សរ A អូខេ shift បូកអក្សរ A ចុច shift A មកមានលោតទាំងមួយនេះឲ្យយើងអញ្ចឹងអ្នកនេះមើលខាងក្រោមគឺវាមានពាក្យថា text ឬមួយក៏ icon វាជាទម្រង់អក្សរភាសាអង់គ្លេសគឺអក្សរ A អញ្ចឹងទៅចុចយើង click លើមក click មកអូខេអញ្ចឹងនេះយើងបានធ្វើការបង្កើតជាមួយនឹង click នឹងមករួចរាល់ហើយគាត់ថាវាទៅជាទម្រង់ flat វាមិនទាន់មានកម្រាស់ទៅចេញទៅជា 3D នៅឡើយទេហើយអ្វីដែលយើងចង់ធ្វើនៅចំណុចមួយនេះទៀតគឺយើងចង់ធ្វើការបង្វិលឬក៏ rotate វាពីដេកមកឈរបែបនេះដើម្បីឲ្យងាយស្រួលនៅក្នុងការមើលអញ្ចឹងទៅ
អញ្ចឹងទី1អ្នកនេះត្រូវចូលមក x នេះបើខ្ញុំថាចូល x គឺដោយសារតែបន្ទាត់ក្រហមនេះជាងយើងคลิกលើបន្ទាត់ក្រហមឬក៏ x មិនផក់មកអូខេតមកដើម្បី rotate វាត្រូវប្រើ key shortcut មួយលើ keyboard គឺអក្សរ O ដែលស្មើនឹង rotate អញ្ចឹងធ្វើការជាមួយនឹងអក្សរ O ហើយធ្វើការបបឡើងមកលើអូខេបបឡើងលើពេលអស់ឡើងលើហ្នឹងពេលដែលយើងចុចអក្សរ O ហើយយើង move មកហ្មងប្រចាំបើ click ជិតទៅលើ mouse ឆ្វេងហើយបាត់អ៊ំអត់ទេតមក key មួយទៀត key shortcut មួយទៀតដែលញងចូលចិត្តប្រើគឺ control នៅពេលដែលយើង move វាឡើងមកលើគឺយើងជិះ control ជាប់ដើម្បីឲ្យវាធ្វើការឆក់ជាប់ទៅលើណាមួយដែលនៅគីនេះដូចថាឥឡូវគឺអក្សរពីកាក់ត្រង់ទៅអត់ចេះនៅពេលដែលយើង move មកយើងចង់ឲ្យវាត្រង់មកយើងជិះ control មកទាញវាមកចិត្តអក្សរគឺវាធ្វើការ lock ត្រង់ចឹងឲ្យយើងតែម្ដងចឹងវាក៏ជាបច្ចេកទេសមួយឬក៏ជា key shortcut មួយដែលល្អមកណាស់គឺ control អ្នកគ្នានិយាយចោលនេះអក្សរបញ្ចេញគឺបានឈររួចរាល់ហើយចេះវាទៅធ្វើគឺយកត្រូវទៅ edit ឬមួយក៏យើងទៅកែប្រែពីពាក្យទៅជាពាក្យផ្សេងទៀតអញ្ចឹងតើយើងធ្វើបែបណាអ្នកនេះអាចធ្វើការចុចជាមួយនឹង key shortcut មួយគឺ tab ដែលស្មើនឹង edit mode អានេះគឺគេហៅថា object mode ហើយ edit mode តែយើងមើលឡើងណាបើយើងដឹងគឺនៅខាងលើនេះដល់គ្នាគឺវាមាន2ទី1គឺ object mode ទី2គឺ edit mode ចឹងនៅពេលដែលយើងចង់ធ្វើការកែសម្រួលទៅលើ text របស់យើងគឺយើងចូលមកកាត់ edit mode ដែលស្មើនឹង key shortcut របស់យើងគឺ tab អ្នកគ្នាអូខេចុចលើ edit mode មកយើងអាចធ្វើការកែប្រែពាក្យនឹងបានហើយឥឡូវយើងធ្វើការលុបវាចោលចឹងដើម្បីលុបវាយើងប្រើ backspace ធម្មតាហេតោះមកយើងធ្វើការបាយពាក្យមួយគឺឧទាហរណ៍ថាsmart អូខេតោះមកយើងធ្វើការចុច tab វិញមួយក៏យើងចូលមកកន្លែងនេះហើយយកពាក្យថា object mode ធម្មតាអូខេ and then យើងធ្វើការបង្កើតជាមួយនឹងអក្សរមួយដែលមានពាក្យថាគេឈ្មោះថា smart អីយ៉ាងទៅបន្តមកទៀតនៅពេលដែលយើងបានធ្វើអក្សរបានស្ដីអក្សរទៅតាមអ្វីដែលយើងចង់បានហើយយើងចង់បានកម្រាស់វាត្រូវអត់អូខេអញ្ចឹងយើងចូលមកកាន់ icon មួយដែលមានអក្សរ A មួយនេះមកតទៅយើងយកពាក្យថា geometry ចុចលើ geometry វាមានពាក្យច្រើនទៀតទៅលើហ្នឹងប៉ុន្តែអ្វីដែលយើងត្រូវធ្វើនៅកន្លែងនេះគឺយើងមានពាក្យថា extrude ហ្នឹងគឺបានន័យថាពេលយើងតម្លើងវាទៅគឺបានថាវានឹងធ្វើការពន្លាតអក្សររបស់យើងឲ្យកាន់តែវែងពេលដែលយើង clear យើងដឹងហើយអូខេអញ្ចឹងឥឡូវយើងធ្វើការចុចលើនេះមក click អូខេដល់យើងសាក់មើលនេះអូខេឃើញអ្នកគេក្រាស់អត់អញ្ចឹងអានេះគឺវាអាស្រ័យដល់ពេលថាចង់បានកម្រាស់ប៉ុណ្ណាអីប៉ុណ្ណាអាស្រ័យលើយើងអូខេខ្ញុំចុចដាក់បាយនេះចេញទាយវែងវានឹងឡើងវែងយ៉ាងជាងអូខេតែឥឡូវនេះខ្ញុំអត់យកវែងចឹងពេកទេខ្ញុំយកខ្លីមកសិនដើម្បីកុំឲ្យវាពិបាកមើលបន្ទាប់មកយើងឃើញថាអក្សររបស់យើងវាអត់ទាន់ bold ឬក៏អត់ទាន់មានdepth បើថាវាអត់កោយើងឃើញในឆុងនៃអក្សររបស់យើងវាឃើញ sharp វាដិតវា sharp ពេកអញ្ចឹងខ្ញុំមិនចង់បានចឹងទេគឺខ្ញុំចង់ឲ្យវារៀងកោងរៀងទាលនៅកន្លែងកែមវាតែយើងធ្វើបែបណាអញ្ចឹងយើងមើលមកខាងក្រោមគឺកន្លែង bevel អញ្ចឹងនៅខាងក្រោមហ្នឹង bevel គឺមានពាក្យថា depth អូខេតើបើយើង click នៅនឹងមួយប៉ក់មកគឺវាឡើងនេះកោនេះដល់សអអូខេយើងមកឃើញដល់ពេលយើងចុចដកវិញវា sharp នៅពេលដែលយើងចង់ឲ្យវារៀងមានរៀងទាលយើងចុច depth មកប៉ក់មកអូខេតម្លើងវានេះគឺ 0.01 ម៉ែត្រពេលដែលយើងឡើងកាន់តែធំវាឡើងកាន់តែក្រាស់អញ្ចឹងនេះគឺខ្ញុំយក 0.02 អូខេខ្ញុំថាប៉ុណ្ណេះគឺល្មមស្អាតបែបខ្ញុំអូខេចាឥឡូវនេះយើងបានធ្វើការបង្កើតជាមួយនឹងអក្សរ 3D នៅលើកម្មវិធី Blender ហើយជាភាសាអង់គ្លេសប៉ុន្តែនៅជាភាសាខ្មែរមួយទៀតភាសាខ្មែរគឺវាមានលក្ខណៈខុសប្លែកពីភាសាអង់គ្លេសមកកន្លែងគឺដោយសារតែ Blender គឺវាអត់ទាន់ស្គាល់នៅខ្មែរ Unicode ឬក៏អត់ទាន់ស្គាល់នៅភាសាខ្មែរយើងឡើយទេលើកម្មវិធីរបស់វាចេះយើងត្រូវធ្វើការបំលែងយកពី program មួយទៀតដើម្បីយកមកត្រប់ចូលក្នុង Blender ដើម្បីអាចឲ្យយើងបង្កើតជាមួយនឹងអក្សរខ្មែរមួយនេះបាទអូខេតោះចុះឥឡូវចូលទៅកាន់មួយវគ្គទៀតគឺរបៀបក្នុងការបង្កើតអក្សរខ្មែរទៅជាទម្រង់ 3D នៅលើកម្មវិធី Blender ស្គាល់អូខេជាកម្មវិធីខ្ញុំបាននិយាយវិញគឺជាកម្មវិធី Adobe Illustrator ឬមួយក៏គេយើងតែហៅវាថាជា AI យើងចឹងទៅអូខេចាឥឡូវនេះយើងបានមកចូលក្នុងកម្មវិធី AI ហើយចឹងយើងចូលទៅកាន់ការបង្កើតអក្សរតែម្ដងអូខេឥឡូវធ្វើការជិះទៅការអក្សរមក clear ហើយខ្ញុំដូរវាទៅជាភាសាខ្មែរសិនអូខេគឺ smart សជាមួយសាតអូខេជើរឿងមួយទៀតដែលអ្នកគ្នាមិនគួរមើលរំលងនោះគឺអ្នកគ្នាត្រូវធ្វើការ outline វាឬមួយក៏អ្នកគ្នាត្រូវធ្វើការសម្លាប់ font ដែលគ្នាយើងតែងតែហៅសម្លាប់ font កុំឲ្យវា ray font អីចឹងទៅប៉ុន្តែកន្លែងនេះគឺយើងអាចនិយាយហៅថា outline អីចឹងទៅយើងដើម្បី outline នេះគឺយើងត្រូវជួយ control C Ctrl O ដើម្បីធ្វើការផ្ដាច់ font មួយក៏ outline វាចឹងទៅអូខេដល់ទីធ្វើការ save ចុច save ចូលទៅកាន់ file ហើយយកពាក្យថា save as
បន្ទាប់មកទៀតយើង save លើ computer របស់យើងហើយយើងធ្វើការ rename វាឥឡូវ rename smart ចឹងទៅហើយ file ដែលយើង save នោះគឺជា file FVG មិនជា file AI ទេអ្នកនរគ្នាតើបើយើងចុច save and then យើងចុចពីថា OK ដើម្បីធ្វើការយកវាចាឥឡូវនេះយើងចូលទៅកាន់កម្មវិធី Blender វិញហើយយើង import ជាមួយនឹងអក្សរខ្មែររបស់យើងដាក់ចូលទៅក្នុងកម្មវិធី Blender ដើម្បីបង្កើតទៅជាទម្រង់ 3D let's go អូខេចាឥឡូវនេះគឺជាពាក្យ smart ដែលយើងបានបង្កើតមុនហ្នឹងចាឥឡូវនេះធ្វើការ click លើវាមួយហើយធ្វើការ move ដើម្បី move ជាមួយនឹង object នៅលើកម្មវិធី Blender គឺយើងប្រើ key shortcut មួយគឺអក្សរ G ដែលនេះជាងពេលយើងជឿអក្សរ G មកគឺយើងអាចធ្វើការ move object ទាំងហ្នឹងបានហើយប៉ុន្តែក្នុងករណីមួយដែលបើសិនជាយើងចង់ធ្វើការ move វាប៉ុន្តែយើងចង់ឲ្យវារត់តាម x ឬមួយក៏ជា y តែយើងគួរធ្វើបែបនេះអញ្ចឹង easy ទៅពេលដែលយើងចុចអក្សរ G គឺខលឥឡូវយើងចុចអក្សរ G យើង move ហើយប៉ុន្តែយើងចង់ឲ្យវា move តាម x ពណ៌ក្រហមអញ្ចឹងយើងចុចអក្សរ x មួយទៀតមកអូខេអញ្ចឹងវាធ្វើការ lock ដូចពីយើងបានឃើញឥឡូវយើងធ្វើការអូសម៉ៅមកយើងចុចអូសតែក៏វាទៅកើតដែរទៅស្អីយើង lock វាជាប់ទៅលើបន្ទាត់ x ហើយតោះមកទៀតយើងធ្វើការ import ជាមួយនឹង file ដែលយើងបានធ្វើការបង្កើតឬក៏បានធ្វើការ save មុននឹងចូលអូខេចូលមកកាន់ file ហើយយើងចូលមកកាន់ import ហើយយើងយកពាក្យនេះ SVG import SVG ហ្នឹងឯងតោះមកយកចូលទៅកាន់ folder ដែលយើងបាន save មុនហ្នឹងអូខេគឺ smart ឯនេះណានេះចូលទៅមកចុចពីថា import SVG មក and then វាធ្វើការ import ចូលប៉ុន្តែដោយសារតែពេលខ្លះសូមយើងវាទូចពេកអញ្ចឹងយើងអាចធ្វើការ select ទៅលើ block កណ្ដាលហ្នឹងមកគឺវាធ្វើការ select អញ្ចឹងយើងអាច scale វាតិចទៅដើម្បីវាមើលឃើញធំអញ្ចឹងដើម្បី scale គឺអក្សរ S នេះគឺ shortcut អក្សរ S លើ S មួយមកយើងទីម៉ៅយើងមកវាធ្វើការ print អក្សរហ្នឹងឲ្យយើងអូខេឥឡូវយើងក៏ថា print ទៅប៉ុណ្ណេះទៅហើយយើងចូលទៅកាន់ ASUS ដើម្បី view ពីលើហើយយើងចុចអក្សរ G ដើម្បី move វាឲ្យចំ block កណ្ដាលអូខេតមកទៀតអ្នករៀនមិនឃើញចំណុចទូចមួយនេះអត់វាស្តីទៅលើ action point នៅលើកម្មវិធី Illustrator ដែរអញ្ចឹងដើម្បីធ្វើការ move ចំណុចទូចនេះទូចមួយនេះហើយយើងដាក់ទៅលើអក្សរទាំងអស់នេះតើយើងគូតែធ្វើបែបណាអញ្ចឹងយើងចូលទៅកាន់ Blender យើងចូលទៅកាន់ set origin ហើយយើងយកគេថា origin to G/3 អញ្ចឹងតមកគឺaction point ឬក៏ចំណុចទូចមួយនោះវាថត់ទៅលើរត់ទៅលើអក្សរមួយរបស់វាហ្នឹងអូខេតមកទៀតយើងចូលមកកាត់ X មកដើម្បីធ្វើការបញ្ឈរអក្សររបស់យើងដូចគ្នាគឺអក្សរ O ដើម្បីធ្វើការ rotate វាឡើងមកលើហើយជា control ជាប់អ្នកគ្នាដើម្បីធ្វើការ snap វាឬក៏ដើម្បីធ្វើការឆក់វាជាប់ទៅលើ ASUS ដើម្បីវាឈរយ៉ាងទៅអូខេឥឡូវធ្វើការចុចអក្សរ G ដើម្បី move វាឡើងមកលើតិចមក and then អក្សររបស់យើងគឺត្រូវបានធ្វើការដាក់បញ្ឈររួចរាល់ហើយណាអូខេបន្តមកទៀតនេះដើម្បីធ្វើយ៉ាងណាឲ្យអក្សរមួយនេះទៅជាទម្រង់ 3D បានចឹងអ្នកនេះអាចធ្វើការ select ទៅលើអក្សរណាមួយបន្ទាប់មកអ្នកនេះចូលមក icon ឡើងនេះគឺវារៀង curve គេរៀង curve ពណ៌បៃតងបន្ទាប់មកទៀតអ្នកនេះចូលមក geometry ដូចគ្នាគឺវាមាន extrude ហើយនឹងវាមាន bevel ដូចគ្នាទៅនឹងគេសោដែលយើងបានបង្កើតមកអញ្ចឹងអូខេអត់បញ្ហាយើងគ្រាន់តែធ្វើការ select តម្លៃឡើងនេះមក click មកចឹងយើងឃើញថាអក្សររបស់យើងគឺបានទាញទៅទម្រង់ 3D ឬក៏វាទាញកម្រាស់ឲ្យទៅជាទម្រង់ 3D រួចជាការ set តែម្ដងហើយឥឡូវនេះខ្ញុំនឹងធ្វើការដាក់ depth វាមួយទៀតខ្ញុំជិះ depth បក់មកគឺវាធំមែនតើអញ្ចឹងដើម្បីធ្វើការប្រូវាទៅវិញអ្នកមានតែធ្វើការកែច្នៃលេខមួយនេះចឹងឥឡូវនេះវា 0.01 វាទំហំប៉ុណ្ណេះអញ្ចឹងដើម្បីឲ្យវាទូយើងថែម0.2ទៀតទៅឧទាហរណ៍អូខេចឹងយើងថែម0.2ទៅវាទូពេញវាទូវិញឥឡូវនេះយើងបានឡើងលេខពេញមកយើងដូរពីលេខ1ទៅលេខ5ឧទាហរណ៍អូខេ1ទៅ5ខ្ញុំគិតថាប៉ុណ្ណេះគឺ good អូខេចឹងឥឡូវនេះខ្ញុំថាខ្ញុំយក0.005 ចឹងតែដើម្បីអីដើម្បីកុំឲ្យវាធំពេកកុំឲ្យវារៀងក្រាស់ពេកចឹងណាឲ្យវារៀងទាលមកល្មមវិញប៉ុណ្ណឹងទៅគឺបានហើយអញ្ចឹងតើតើទៅអក្សរផ្សេងទៀតអ្នកនេះបើធ្វើការចិត្តបែបតែយើងត្រូវចូលទៅតម្លៃ extrude និង time depth ថែមអីហ្នឹងទៅអញ្ចឹងទៅពេលអក្សររបស់យើងនឹងទៅជាទម្រង់ 3D ទាំងអស់អូខេអញ្ចឹងនេះគឺជារបៀបក្នុងការបង្កើតឬក៏ទាញយកអក្សរខ្មែរដាក់ចូលក្នុង Blender ហើយបង្កើតឲ្យវាចេញទៅជាទម្រង់ 3D ហើយនេះគឺជា part ទី1របស់យើងហើយអរគុណមែនទែនអ្នកនេះធ្វើការតាមនៅអូននេះចាំជួបគ្នានៅក្នុង part ទី2បន្តទៀតដែលខ្ញុំនឹងធ្វើការបង្ហាញអ្នកគ្នាអំពីរបៀបនៅក្នុងការកំណត់នៃមុំកាមេរ៉ាជាមួយនឹងការ shading ឬក៏ការដាក់ material របស់យើងគួរតែដាក់បែបណាវាគួរតែមានអីខ្លះចេះទៅហើយមួយទៀតគឺ lighting គឺសំខាន់ខ្លាំងមែនទេគឺរបៀបនៅក្នុងការប្រើប្រាស់ភ្លើងថាតើប្លង់មួយនេះយើង
គួរតែប្រើភ្លើងរបៀបម៉េចដើម្បីឲ្យវាមើលទៅឃើញស្អាតអីចឹងទៅកុំឲ្យវាឃើញជ័រអីចឹងណាអូខេជឿចាំជំរាបក្នុង part ទី2បន្ទាប់ពីអ្នកគ្នាហើយអរគុណច្រើនអ្នកនេះសង្ឃឹមថាវីដេអូនេះនឹងអាចឲ្យអ្នកគ្នាយល់បានច្រើនទៅលើកម្មវិធី Blender នេះខ្ញុំព្យាយាមបង្ហាញព្យាយាមប្រាប់ទៅលើចំណុចសំខាន់អ្វីដែលខ្ញុំអាចធ្វើបានខ្ញុំធ្វើការប្រាប់នៅពេលមុនដែរហើយអរគុណច្រើនអ្នកនេះចាំជួបគ្នានៅវីដេអូក្រោយប៉ុណ្ណេះអរគុណច្រើនបាយបាយ